ការិយាល័យព័ត៌មានរបស់ក្រុមហ៊ុន UAC បាននិយាយនៅលើ Channel Telegram របស់ខ្លួនកាលពីថ្ងៃអង្គារថាក្រុមហ៊ុនយន្តហោះ Tupolev បានប្រគល់យន្តហោះទម្លាក់គ្រាប់បែកទូ 22M3 ទៅឲ្យកងកម្លាំងអាការរុស្ស៊ីបន្ទាប់ពីការជួសជុលក្រោមផែនការផ្គត់ផ្គង់ការពីជាតិការិយាល័យបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាក្រុមហ៊ុនយន្តហោះ Tupolev បានប្រគល់យន្តហោះទម្លាក់គ្រាប់បែកល្បឿនលឿនជាងសម្លេងទូ 22M3 ចំនួនចុងក្រោយបង្អស់ទៅឲ្យកងកម្លាំងអាកាសរុស្ស៊ីសម្រាប់ប្រតិបត្តិការផ្សេងៗមុនប្រគល់ឲ្យកងកម្លាំងរុស្ស៊ីអ្នកឯកទេសបានអនុវត្តការថែទាំជាប្រចាំយ៉ាងដិតដាល់លើយន្តហោះទម្លាក់គ្រាប់បែកមួយនេះហើយបានប្រគល់យន្តហោះទូ 22M3 ទៅឲ្យប្រតិបត្តិការរុស្ស៊ីក៏ធ្វើឡើងបន្ទាប់ពីការហោះហើរសាកល្បងដឹកជញ្ជូនប្រកបដោយជោគជ័យផងដែរទូ 22M3 គឺជាយន្តហោះទម្លាក់គ្រាប់បែកដែលផ្ទុកមីស៊ីលរយៈចម្ងាយឆ្ងាយច្រើនម៉ូដែលដែលត្រូវបានរចនាឡើងដើម្បីវាយប្រហារលើគោលដៅកងទ័ពដីគោកនិងកងទ័ពជើងទឹកនៅទូទាំងតំបន់រយៈចម្ងាយខ្ពស់មធ្យមនិងទាបយន្តហោះទម្លាក់គ្រាប់បែកនេះត្រូវបានទទួលយកសម្រាប់បម្រើការងារក្នុងឆ្នាំ1989ហើយសរុបមករោងចក្រអាកាសចរកាសាន់បានប្រមូលផ្ដុំយន្តហោះទម្លាក់គ្រាប់បែកទូ 22M យកទៅកែប្រែដើម្បីដាក់បច្ចេកវិទ្យាថ្មីៗប្រហែល500គ្រឿងហើយបាទព្រមជាទីគោរពប្រាប់អានបាទនេះតទៅទៅនឹងក្រុមហ៊ុនការពារជាតិរបស់រុស្ស៊ីបានបញ្ជូនយន្តហោះទម្លាក់គ្រាប់បែកឲ្យតបរុស្ស៊ីទុកសម្រាប់ប្រតិបត្តិការផ្សេងៗចំពោះអត្តបទព័ត៌មាននេះសូមបញ្ជាក់តែប៉ុណ្ណេះឥឡូវយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្តបទព័ត៌មានមួយទៀតដែលតទៅទៅនឹងរុស្ស៊ីចង់ឲ្យ NATO រំសាយចោលលោក Dmitry Medvedev អនុប្រធានក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីបាននិយាយកាលពីថ្ងៃអង្គារថាពិតណាស់ពិភពលោកស៊ីវិល័យមិនត្រូវការអង្គការ NATO ដែលជាអង្គការឧក្រិដ្ឋកម្មនោះទេលោក Medvedev បានសរសេរលើបណ្ដាញសង្គមថាអង្គការ NATO គួរតែរំលាយចោលដោយសារបណ្ដាប្រទេសសមាជិកមានចំនួនមិនលើសពី 12% នៃចំនួនប្រជាជនលើភពផែនដីនោះទេលោក Medvedev បានឲ្យដឹងថាអង្គការ NATO បានធ្វើភ្លេចនូវអ្វីដែលខ្លួនប្រព្រឹត្តនៅទូទាំងពិភពលោករួមមានការរៀបចំរដ្ឋប្រហារនិងការផ្ដួលរំលំមេដឹកនាំប្រទេសស្របច្បាប់ផងដែរប្លុកនេះហាក់ដូចជាភ្លេចអំពីការស្លាប់និងរបួសរបស់ជនស៊ីវិលជាច្រើនអ្នកដែលបណ្ដាលមកពីប្រតិបត្តិការនិងការផ្គត់ផ្គង់អាវុធដល់របបជ្រុលនិយមអ៊ុយក្រែនស្របពេលជាមួយគ្នាលោក Medvedev បានធ្វើការអត្ថាធិប្បាយលើការកត់សម្គាល់ថ្មីៗរបស់អគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg ផងដែរអំពីតម្រូវការក្នុងការរក្សាអធិបតេយ្យភាពនិងឯករាជ្យភាពរបស់អ៊ុយក្រែនអតីតប្រធានាធិបតីរូបនេះបានបញ្ជាក់ថា NATO និយាយតែអំពីបូរណភាពទឹកដីអ៊ុយក្រែនប៉ុន្តែមិនបានលើកឡើងពីបូរណភាពទឹកដីរបស់ខ្លួនទេ NATO ចូលចិត្តនិយាយតែប៉ាន់ស្មានថានឹងឈ្នះលើរុស្ស៊ីប៉ុន្តែជាក់ស្ដែងទឹកដីរបស់ខ្លួននឹងនៅអ៊ុយក្រែនកំពុងខ្ទេចខ្ទីគួរបញ្ជាក់ថានៅថ្ងៃទី24ខែកុម្ភៈលោក Vladimir Putin ចាប់ផ្ដើមប្រតិបត្តិការឈ្លានពានអ៊ុយក្រែនដើម្បីឆ្លើយតបទៅនឹងសំណើសំជួយរបស់ក្រុមបំបែករដ្ឋក្នុងប្រទេសអ៊ុយក្រែនបន្ទាប់មកលោកខាងលិចក៏ចាប់ផ្ដើមដាក់ទណ្ឌកម្មលើរុស្ស៊ីនឹងការផ្គត់ផ្គង់សព្វាវុធជាច្រើនដល់ទៅអ៊ុយក្រែនដើម្បីការពារខ្លួនពីការលេបត្របាក់របស់រុស្ស៊ីចំពោះអត្ថបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា